ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាមកថ្ងៃនេះមកជួបនឹងខ្ញុំទៀតហើយថ្ងៃនេះបានមកហូបរៀងថ្លៃទៀតហើយបងដោយសារកូនស្រីកំងតបទៅតាមទាំងអស់គ្នានេះបងថ្ងៃនេះបានស្លាប់មួយចានឡើងធំហ្មងបងឃើញហ៎គាត់តែឃើញស្លាប់ហ្នឹងក៏ដឹងតែធ្វើអីដែរបងនេះជាគ្រឿងផ្សំរបស់ស្លាប់បងមានម្ទេសមានតសោះមានតឡងមានអីចឹងណាបងអូច្រើនណាស់រៀបរាប់បាត់អស់ហ៎ថ្ងៃនេះអត់សូវស្រួលខ្លួនបងនិយាយរឿងសសអធិស្ឋានណាបងណាមកបងមកតាមដានមើលខ្ញុំធ្វើម្ហូបអីទាំងអស់គ្នាថ្ងៃហ្នឹងឥឡូវខ្ញុំចាប់ផ្ដើមចិត្តស្បកការ៉ុតសិនបងនេះបងចិត្តស្បកដលងប្រាំងយើងមកបងយើងចាប់ផ្ដើមមកលាយម្សៅបំពងរបស់យើងបងនេះចាក់វាទាំងអស់មកបងមកកញ្ចប់ហ្នឹងមកបានក្រាន់បងចង់ឲ្យម្សៅបំពងយើងមានរសជាតិឆ្ងាញ់ហើយកាន់តែស្រួយបន្ថែមពងមាន់មកក្របហ្នឹងបងផ្សំគ្រឿងវាបន្តិចមកខ្ញុំប្រើប៊ីចេងបន្តិចស្ករសកន្លះស្លាបព្រាម្សៅរ៉ូឌីទឹកប្រេងខ្យងមកចុងវែកបងយើងចាប់ដើមកូរវាសពសិនមកបងចាប់ដើមចិត្តដលងប្រាំងទាំងអស់គ្នាចិត្តវាឲ្យរៀងធំបន្តិចបងយើងបំពងទៅវាមានសាច់ហូបមកបងយើងចាប់ដើមបំពងទាំងអស់គ្នានេះស្លាប់ខ្ញុំស្ងោរហើយណាបងដើម្បីឲ្យវាឆាប់ឆ្អិនបងអើយស្លាប់យើងបានឆ្អិនខ្លះប្រើហើយបងនេះល្អមែនតើសំខាន់កុំភ្លេចពងមាន់ហ្នឹងពេលណាដែលយើងដាក់ពងមាន់ទៅគឺវាក្លិនរត់តែឈ្ងុយហ្មងបងនេះអូយចំណងមកកហើយបងពោតប្រាំងយើងហើយនឹងត្រង់ប្រាំងយើងបងដាក់ម្សៅបំពងវានេះបងអើយបំពងវាឲ្យឡើងក្រហមបន្តិចចាំដួសវាចេញបងពោតយើងប្រឡងយើងឆ្អិនឲ្យដួសវាទុកម្ដុំសិនមកបងថ្ងៃនេះមកហូបពិសេសយើងចាច់ណាថ្ងៃនេះស្លាប់មាន់បំពងបងហើយនេះគាត់ឃើញក៏តំណងដែរតើបងទៅភ្លក់ជាមួយខ្ញុំទាំងអស់គ្នា